កម្មករស្នាក់នៅបរិយាពេញហួត44បន្ទប់ត្រូវបានភ្លើងឆេះដោយសារឆ្លងចរន្តអគ្គិសនីរោងកម្មករស្នាក់នៅបរិយាពេញហួត44បន្ទប់ត្រូវបានភ្លើងឆេះដោយសារឆ្លងចរន្តអគ្គិសនីហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង 12:50 នាទីថ្ងៃទី21ខែធ្នូឆ្នាំ2021នៅចំណុចរោងកម្មករស្នាក់នៅបរិយាពេញហួតបឹងស្នោស្ថិតនៅក្នុងភូមិវិលស្បូវសង្កាត់វិលស្បូវខណ្ឌច្បារអំពៅរាជធានីភ្នំពេញសមត្ថកិច្ចបញ្ជាក់ថាម្ចាស់ទីតាំងមានឈ្មោះស៊ូងចាន់ដិនអាយុ34ឆ្នាំជាអ្នកគ្រប់គ្រងរោងស្នាក់នៅរបស់កម្មករបរិយាពេញហួតរោងកម្មករទាំង44បន្ទប់នេះគឺសង់ពីឈើប្រក់សង្កសីទំហំទទឹង20ម៉ែត្របណ្ដោយ60ម៉ែត្រត្រូវបានភ្លើងឆេះហើយបានខូចខាតសម្ភារៈប្រើប្រាស់និងខោអាវរបស់កម្មករតែពុំបណ្ដាលឲ្យឆេះរាលដាលដល់ផ្ទះអ្នកនៅក្បែរខាងឬមនុស្សរងរបួសឡើយហេតុការណ៍នេះកម្លាំងអន្តរាគមន៍បានចេញរថយន្តពន្លត់អគ្គិភ័យចំនួន15គ្រឿងតែប្រើប្រាស់ទឹកអស់តែ9គ្រឿងប៉ុណ្ណោះក៏គ្រប់គ្រងស្ថានភាពបាននៅវេលាម៉ោង 14:15 នាទីនាថ្ងៃខែឆ្នាំដដែលពីនាងខ្ញុំសំអនដាក់ Time News